มันธรรมดาเต้สะสมโกนเจ้าละปูตินแมนนายเจ้าไอ้ปีใบไหนกดเชิงกระเรามวยเลอไว้กระเราไว้กระเราโอ้เตรียมปรองเปรียบประกวดเอ็กซ์ตรีมแคมโบเดียก้นขมายกู้กาปีนั่นต่างๆแซควัตอันตรจีตระเวียงกัมพูชีนังรูซีตึกตีมวยราวน์ว่างรบกวนปรามตึกมาเด็กเร็วเวลากรสีมาตนามเปิดสังคมบามาจักสายกระบาดเนี่ยนาโจลบาเป็นสิกเร็วบอสจะคงเชงบาปีเปิดสังคมเกลียมอไอ้ย้อยใจกดเชียงสนามมวยปีสิกเร็วเนี่ยนาโจลมวยบากดเชียงสนามมวยปีสิกเร็วนาโจบักบัดด้วยปัจจุบันโยธินได้บาดังโดดเนี่ยนาโจปีสิกเร็วบาอัสลันเบกสิกเร็วบาโจสถาบันทงชราและลูกเพลงบาปีบัตรกำจัดต่อเอามาอะไรนี่เพื่อจะบอลจุกงสามตราลูกอัญญากระดาเลี้ยงเจนอยู่ภูมิสามสายยันแล้วทีนี้ดาวโจระได้หายไปสนับพิสิกริวบอลจุกงเพลงแต่รัชเพลงสาวบังเนี่ยเพลงตัวปีบัตรกำกอดเชิงกราวพิสิกริวแต่รัชสนามพิสิกริวดาวโจปีบัตรกำเนื้อดาวโจพิสิกริวได้โตไกอดไอรวยเต้แล้วทีนี้ดาวโจพิสิกริวบาดแผลโตปีบัตรกำโจตะแทะซองมาไว้พิสิกริวบอลโอนคุยเสียมาบวยเสียบาดเจริญโจตะไกบอลช่วยอัตราเต้บอลจุกงสนามเจียบเอามาดูนี่พิสิกริวจะเลิกบัตรกำไอ้ย้อยบ้านเนี่ยตั้งปีกับปัดที่มันธรรมดาโดยที่เดินเอาโจพิสิกริวอัสลันเบ็ดกับตะลักช่วยมาบวยปีสังคมดาวโจบอลจุกงช่วยปีสังคมเลยแผลได้ไรสนามตัวกราวมาบวยเดินเอาโจดอกได้พิสิกริวจะเลิกบัตรกำจับตัวไปสนามช่วยสนามเปียทงตึกมาจ่าเบ็ดได้เบียบวนบอลจุกงช่วยปีสังคมเฮ้ยช่วยตัวเดินเอาโจพิสิกริวดาวโจดอกได้พิสิกริวไก่บอลช่วยปีสังคมไอ้ย้อยจีเยี่ยมลูกไปมาบวยเตี้ยปีสังคมเดินอาโจเบี้ยทงตะเวงปีสังคมตาโจพิสิกริวก็เวงมาบวยกับจานเดินอาโจพิสิกริวเนี่ยไปโจพิสังคมไอ้ย้อยมาชากระเลงกลวนตาโจเตี้ยเนี่ยตาโจปีสิกริวปัจจุบันเวงกอดจะกราวมาบวยปีสิกริวบ้านเวียนแน่เอาสนามมาบวยเตี้ยตื่นโจเลยได้โจเลยเนี่ยไปเตอร์ตื่นเตี้ยกัดกับโจหาวเวงกดยังตัวมวยอัดดวลเต้เดินอาโจดังไปอ่ะช่วยสนามปีสิกริวเนี่ยไปเตอร์ปีสิกริวกดช่วยกัดมาไว้ปีสังคมเดินอาโจปีสิกริวอัสแลนแบกตั้งไว้บอลจุกงช่วยปีสังคมไก่บอลช่วยปีสังคมเตี้ยเนี่ยไปเตอร์มาไว้เปย์ไปเรียกกันเด็กเตี้ยเลยไก่บอลสนามดาวโจปีเบสังคมมาไว้มวยอัดบังอับประคองเต้แทะไปเตอร์เดินอาโจระได้ปีสิกริวก็จะไปโจนะบอลจะกราวเวงคอยมันเต้นแทะสนามโตเดินไรสนามโตมาไว้โดยเตรียมปีสังคมแทะไปเตอร์ปีสิกริวอาโจสิกริวเวอับเตอร์รวยเต้บอลจะกงช่วยเป็นปีสังคมบอลจะกงช่วยเป็นปีสังคมเดียดเรียงตอดเจียงกราวปีสิกริวเวียนทงตะการช่วยสนามมวยปีสิกริวเดินอาโจตอดจะช่วยมาบวยมาชากระเลงครัวมาบวยเดียดแทะไปเตอร์สังคมบอลจะกงช่วยเดียดอัดเต้นตันมาเต้นโอ้ยจัวป้าប្រិមិត្តមន្តទស្សនាបាការប្រកួតបាក៏ដូចជាទស្សនារូបភាពយឺតបាខ្ញុំបាទក៏សូមអរគុណទៅដល់ទឹកពិសាបរិសុទ្ធកម្ពុជាអរគុណទៅដល់ទឹកក្រូចអាយអរគុណទៅដល់ភេសជ្ជៈពុកកម្លាំងខីឥឡូវសូមមកចាប់អារម្មណ៍រូបភាពយឺតនៅក្នុងទឹកទី1ដែលជាការប្រកួតបាគូដណ្ដើមនឹងការពារខ្សែក្រវ៉ាត់នៅក្នុងប្រភេទទម្ងន់59គីឡូក្រាមបាទកន្លែងនេះអាស្លាន់កែងបត់មួយទាត់ជើងក្រោមមួយសង្ឃឹមទៅធម្មតាដើរចូលណាកំពូលអ្នកលេងចិត្តសាស្ត្រណាដៃទៅជង្គង់ទៅជាមួយបាទនេះគេថាតាភ្លៀងហើយលាយឡំជាមួយនឹងគោរន្ទះហើយណែទៅដៃសងមកវិញណាកែងបត់របស់បឺតសង្ឃឹមមកវិញអាស្លាន់ធាក់ទប់មួយដាល់មកដៃសងមកវិញបាទចង់ផ្ងាក្រោយរបស់អាស្លាន់វាយយកក្តាប់ដៃស្រាំមួយឆ្វេងមួយរបស់អាស្លាន់អត់ចូលទេបាទចូលមិនជាធ្ងន់ទេគេដាក់ចូលស្រាលបាទគេថាទឹកទី1ជក់ចិត្តប្រប៉ុណ្ណេះហើយប្រិមិត្តចាំមើលទឹកទី2ចេញក្រៅសកេនអោអេកซ์តរីមកម្ពុជាគុនខ្មែរគូណាំដើមនិងការពារខ្សែក្រវ៉ាត់អន្តរជាតិរវាងកម្ពុជានិងរុស្ស៊ីទឹកទី2 round 2បាទចូលមកដល់ទឹកទី2 round 2បាទគូពិសេសអន្តរជាតិគូប្រកួតដំណាំនិងការពារខ្សែក្រវ៉ាត់នៅក្នុងប្រភេទទម្ងន់59គីឡូក្រាមបឺតសង្ឃឹមកំពូលអ្នកលេងចិត្តសាស្ត្របាទការពារខ្សែក្រវ៉ាត់ជាលើកទី2អូយជង្គង់ខាងឆ្វេងទាត់ជើងទៅដើម្បីចាប់ជើងជាប់អីយ៉ាលោកគ្រូសៅសយ៉ានណាទប់ជាប់ Đã chỗ là Aslan
អាស្លាន់តងទៅតងមកបត់សង្គមដៅចូលចាប់រៀបបោកដួលអូយរឹងណាស់អាស្លាន់នេះអាស្លាន់ចាក់ទុំមួយគាត់ជិតក្រោមលុកម្ដាយពេញសាទទៅទាំងបត់សង្គមចូលម្ដាយខាងឆ្វេងយ៉ាងម៉េចមិញអាស្លាន់អត់ខ្វល់អាស្លាន់នៅត្រាចូលណែអូយនេះអូយទាត់កន្លែងនេះមួយទៀតដើរចូលរបស់អាស្លាន់វាយទៅលើធំទឹកសងមកវិញរបស់បត់សង្គមតាត់ជើងក្រោមមួយរឹងយ៉ាងនេះអាស្លាន់សង្គមជាយាមចាក់ចង់ក្រោមចង់បបាយកង់តែអត់បាយទេអាយយទាញផ្ដួលអាស្លាន់ដើរចូលទាត់មកជើងបន្ថែមទៀតលូកក្តាប់ដៃកន្លែងនេះរបស់អាស្លាន់នៅតារាចូលសង្គមជាយាមទប់មួយសិនសង្គមថាអសល់3ទឹកទៀតណាចឹងมันបខំពេកទេបាទទឹកទី3សង្គមសុំមកថាបានដែរដើរចូលក្តាប់ដៃចេញហើយចេញគ្រាកន្លែងនេះជាប់មួយសិនជាប់ចាប់អោបជាប់លោកគ្រូសំបយ៉ាងញាតិកីឡាករដើរចូលបន្តទៀតចលោអាស្លាន់5ទឹកនេះសង្ស័យតែចូលរហូតនេះមិនដឹងវាយយកកន្លែងនេះសិនអត់សង្គមវាយកែងមួយអត់ដល់អាស្លាន់លឿនណាស់បាទកូនចៅរបស់លោកលៀមបានអូយកូនចៅរបស់លោកឡានវាពូទីនណាវាយដរិចលើខោលើវាយក្រោមលុកម្ដាយតវេរបស់សង្គមបោះជង្គង់មួយអាស្លាន់ចេញក្តាប់ដៃស្រាំមួយឆ្វេងមួយសង្គមថយអាស្លាន់ចូលសង្គមទាត់កាប់ចារបស់សង្គមកន្លែងនេះលឿនណាស់សង្គមទាត់លឿនណាស់ជាងខាងឆ្វេងដល់ហើយកន្លែងនេះទៅកន្លែងនេះវាយ1វាយ2ចាក់ទុកមួយចាក់ជើងជាប់រុញចេញសិនមកកពុនអាលេងចិត្តសាស្ត្រថយក្រោយទីសិនគាត់ជើងក្រោមមួយអាស្លាន់ល្បីរបបកីឡាករនៅអឺរ៉ុបបានអញ្ចឹងគាត់នាមជាកីឡាករមកដណ្ដើមគឺដាច់ខាតត្រូវគាត់ចូលហើយហ៊ានចូលហ៊ានលះហ៊ានបដូរនោះខ្សែក្រវ៉ាត់អាចយកទៅរុស្ស៊ីវិញអាយយកន្លែងនេះក្តាប់ដៃទៅពេញទៅអាស្លាន់វាយកែងអាស្លាន់នេះមានចេះតែមកច្រកទេអាស្លាន់ជង្គង់ក៏បានកែងក៏បានចាប់ជើងជាប់19វិនាទីចុងក្រោយអាស្លាន់ដើរចូលអាស្លាន់អាមេបិទសង្គមជាយំទប់លូកក្តាប់ដៃខាងស្ដាំទាត់ជើងក្រោមសង្គមធាក់ទប់មួយសិនអាស្លាន់ដើរចូលអាយ៉ាបាទកវត្តកែងមកមួយអត់ត្រូវទេអាយយក្បាច់នេះយកក្បាច់ទីដៃមកអូយអស់ចាមែនទឹកក្រូចអាយកូឡាជាមួយនឹងអាយកូឡាម្ហូបអីក៏ឆ្ងាញ់អរគុណត្រគីស្ភេសជាពុកកម្លាំងរសជាតិម៉ុងតុលផ្ដល់ធម៌ពលខ្លាំងត្រជាក់បំពង់កឥឡូវសូមមកចាប់អារម្មណ៍រូបភាពយឺតបន្តិចសិននៅក្នុងទឹកទី2ថាមានកន្លែងខ្នាខ្លះគូឲ្យឆ្ងាញ់ណែសង្ឃឹមបោះជង្គង់មួយបាទបន្តទៅទៀតចាប់ជើងជាប់បារុញផ្ដួលបាទបដូរកន្លែងនេះបាកែងបត់របស់បឺតសង្ឃឹមចាដល់ចាប់បោកដួលលោកគ្រូសន្តាយានបាទទៅជួយណែនេះវត្តកតុយរបស់អាស្លាន់នេះគេថាមានតែទៅមុខឯពាក្យតែក្រោយណូតែសង្ស័យតែទឹកទី3អាចថយក្រោយខ្លះចាំមើលមិនតាន់ចូលកន្លែងឈឺតែចូលកន្លែងឈឺអាចទៅមុខនេះនោះក៏ថាបានដែរណែវាយយកដល់ចូលមកកែងបត់ទៅវិញមកកែងបត់របស់បឺតសង្ឃឹមមកវិញអាយយមាននឹងព្រមក្បាច់នេះក្បាច់តៃមកអ្នកឲ្យទឹកចេញក្រៅសខេនអោExtreme Cambodia គូកាពីនឹងដណ្ដើមខ្សែក្រវ៉ាត់អន្តរជាតិរវាងកម្ពុជានិងរុស្ស៊ីទឹកទី3 Round 3ហើយឡើយនេះគេថាចូលមកដល់បាត់ទឹកទី3ហើយហើយសម្រាប់ពិតសង្ឃឹមនេះគេថាមុនការប្រកួតបាទកុំជីបម៉ងរបស់ខ្លួនលោនលសុតទៅឲ្យ4លានដែលអ្នកញ៉ាលៀងមេងសហគមន៍បណ្ឌិតខ្មែរបរិជាសូបឋមដល់ពិតសង្ឃឹមអ្នកទប់មួយសិនបាទដើរចូលរបស់អាស្លាន់នៅតារាចូលទេក្តាប់ដៃរបស់អាស្លាន់ពិតសង្ឃឹមដើរចូលចាប់ដួលរបស់អាស្លាន់ឥឡូវនេះវាធាក់ទុំមួយសិនរបស់សង្ឃឹមអាស្លាន់ដើរចូលវាយក្តាប់ដៃខាងដើរចូលអាយយបាក់កែងទៅកែងមកបាទនេះជាយើងចាក់ទៅវិញចាក់ទៅមកដូចគ្នាតែក្តាប់ដៃមកទីដៃចាក់ទុំមួយទៅរបស់បឺតសង្ឃឹមអាស្លាន់ដើរចូលគ្រាកន្លែងនេះមួយសិនគ្រាជង្គង់មកតិចលោកគ្រូអញ្ញាកណាលោកសន្តាយានមកគឺញាតិកីឡាករទាំងពីរបាទអាស្លាន់នេះគាត់ដឹងហើយតែគាត់ចំបៃកាភាពដណ្ដើមគឺដាច់ខាត់គាត់ចូលហើយគាត់ត្រូវតែហ៊ានបដូរគាត់ត្រូវតែលះបើថាមិនលះមិនហ៊ានបដូរទេខ្សែក្រវ៉ាត់អត់ទៅទេបើខ្សែក្រវ៉ាត់អាចនឹងខ្លាចជាម្ចាស់
នៅម្ចាស់គេដដែលទេវាយលើវាយក្រមរបស់អាស្លាន់អូយសាប់ឲ្យសាប់យ៉ាងនេះចង់10ដៃហើយអាយ៉ាសង្ឃឹមបត់កែងមួយណាចូលរបស់អាស្លាន់វាយទុំទឹករៀកជាប់ចាក់ជង្គង់កន្លែងនេះសិនលោកគ្រូសន្តិញ្ញញ៉ៃកីឡាករទាំងពីរបាទជិះដាចូលទាត់ជើងក្រោមមួយដាចូលបន្តទៀតដាចូលកន្លែងនេះបុកកែងបុកកណ្ដូនមួយអាយយកែងមកកែងសងវេរបស់សង្ឃឹមតាក់ទុកមួយសង្ឃឹមមួយទាត់ជើងក្រោមទឹកទី3ឯណាបាទអាយ៉ាអូយអាស្លាន់នេះមិនធម្មតាទេសាកសមកូនចៅលពូទីនមែនណែចៅឲ្យ2 3ដៃទាត់ជើងក្រោមមួយលើវាយក្រោមអូយលោកគួរញ៉ាំរត់សិន2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162
សោកស្ដាយមែនទែនសម្រាប់បឺតសង្ឃឹមបាទសោកស្ដាយមែនទែនបាទនេះកណ្ដាប់ដៃកីឡាកររបស់រុស្ស៊ីពិតជាមិនធម្មតាទេបងប្អូនបាទអញ្ចឹងបើយើងបូកដកគុណចែកសង្ឃឹមគាត់ឈ្នះខ្សែក្រវ៉ាត់យើងតាំងពីថ្ងៃទី29មកខែមិថុនាគាត់ការពារបានមកលើកជាមួយកីឡាកររបស់តាហៃឥឡូវគាត់មិនអាចការពារបានជាលើកទី2ទេតើប្រិមិត្តយើងទៅចាប់អារម្មណ៍មករូបភាពយឺតបន្តិចតើថាកណ្ដាប់ដៃកន្លែងណាដែលអាស្លាន់គេធ្វើឲ្យបឺតសង្ឃឹមមិនអាចក្រោកឡើងបានទស្សនាកន្លែងនេះកណ្ដាប់ដៃស្ដាំមួយឆ្វេងមួយទៅបន្តទៀតទាត់ជើងក្រោមរបស់អាស្លាន់វាយលើវាយក្រោមកណ្ដាប់ដៃខាងឆ្វេងចូលមួយអូយធ្ងន់មែនទែនកណ្ដាប់ដៃខាងឆ្វេងនេះខាងឆ្វេងមកដៃនេះមិតគឺស្អាតមែនទែននេះអាស្លាន់បាទអាស្លាន់ទៅសុំទោសទៅដល់បឺតសង្ឃឹមហើយបាទនេះគឺជាកីឡាបាទក្រោយពីប្រកួតបាទគឺមានអីក្រៅពីមិត្តភាពនៅសាមគ្គីភាពទេបាទអស្ចារ្យមែនទែនបាទប្រិមិត្តបាទនេះ